บาดลูกสกพอลแปลงขึ้นบาดซูมจิบเรียบซูบาดบาดจมเรียบซูลูกจุนจัดมดบาดออกคุณปริบันเดสลับบาดบาดออกคุณลูกสกพอลแปลงปีนี้เข้มดังทะลุกลมปงแต่จอบทุกกาพองกับปนแต่ดอลกาสุพีดอลยืงตาลูกไอเรียบรอบบานตรุตรุเตตาตาดำนาคาอย่างนาได้ตีมุมพอดเฟอร์ไอสำเร็จสะกุ้งขมายเนื้อกรงโลเวลนี่ไอตุบสกัดกาปนปองยกตีกรงโลเวลนี่ติจองสมปอนเพียบจมวยหนึ่งกรงบาดดมบองนุบานบาดบาดยมสมออกคนให้ขนมปัจจุบันกระดิยุได้บานเราบ่มพลื้อหนึ่งหมดเบาสายจูมองโอนปีกบันเดสลับในเวลานี้จังจะมีท่าที่กรงโลกุจิที่กรงมวยได้มีสะสมพันธ์บ่มพอดของการจุยกาปีหรือที่ประชิดประใจตามไปจากเซนโบมวยเติมไปพบโลกแล้วก็โดยจิมองโอนโบราณขมายในสมมติในประเทศกัมพูชาได้ป่ะคือยังจังจะมีพาร์ตี้นี่คือจะมันแมนจิตีได้ปุ๊บขณะปะไปจุดจนจังเท่าไว้บานตามเจ็ดนุเทคือการมีบ่มน้องปองปัญหานั้นคลังนะดำไปจริงติดกองโลไว้ลูกสกพอลไปมีภาษาแบบนี้มีในทะลุจานสุขารีนั่งมีตุ่มนู้ตะคางขณะปะไปจุดจนกัมพูชาการสงสัยนี่จะมาปัญไตบานรูปพิบานฉบับกระไรในไทยมาพยายามการกลองตัวนี้ហើយទៀតពិសេសកសិកម្មភាពទាំងឡាយដែលគាត់ចូលរួមជាមួយនឹងគណៈបព្វជិជនគឺយើងបានដកស្រង់និងយករូបភាពយ៉ាងច្បាស់ច្បាស់ជាមកទុកហើយគាត់បានជួបមន្ត្រីក្រក្ររបស់គណៈបព្វជិជនដោយសម្ងាត់ក្រោយពីក្រោយខ្នងហើយឬតំណែងថានៅថ្ងៃអង្គារអាទិត្យក្រោយនេះលោកចៅសុខារីនឹងក៏ធ្វើដំណើររយៈពេលវែងមួយទៅទស្សនកិច្ចប្រទេសកម្ពុជាផងបាទយើងបានតាមដានហើយយើងបានដឹងថារដ្ឋសកម្មភាពរបស់លោកសុខារីដែលជាអភិបាលក្រុងលូវែលដែលពលរដ្ឋខ្មែរភាគច្រើនបានបោះឆ្នោតជូនលោកកាលពីកន្លងថ្ងៃ2ឆ្នាំកន្លងទៅឥឡូវជិតផុតហើយយើងពិតជាមានការខកចិត្តយ៉ាងខ្លាំងនៅពេលដែលមានចៅហ្វាយក្រុងពលរដ្ឋខ្មែរយើងគួរណាស់តែមានមោទនភាពបំផុតនៅពេលដែលមានពលរដ្ឋខ្មែរមួយរូបមានសមត្ថភាពក្នុងការធ្វើជាចៅហ្វាយក្រុងតែផ្ទុយទៅវិញយើងហាក់ដូចជាខកចិត្តនៅពេលដែលគាត់អត់បានយល់ពីផលប្រយោជន៍នៃការប៉ះពាល់ដល់សិទ្ធិសេរីភាពនៅក្នុងសង្គមជាតិរបស់យើងបែរជាគាត់ទទួលយកសំណើពីគណៈបព្វជិជនមកដាក់ក្នុងទីក្រុងលូវែលបាទនេះគឺជាការខកចិត្តមួយយ៉ាងខ្លាំងក្នុងនាមខ្ញុំជាសហគមន៍មួយរូបក៏ដូចជាបងប្អូននៅក្នុងសហគមន៍លូវែលដែរបាទគឺមានការខកចិត្តខ្លាំងណាស់បាទបាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាលោកចៅសុខារីដែលជាអភិបាលក្រុងលូវែលរដ្ឋ Massachusetts នេះបានប្រាប់សារព័ត៌មានក្នុងស្រុកថាលោកគ្មានទំនាក់ទំនងនយោបាយអ្វីទេក៏ដែលយកទីក្រុងលូវែលនេះទៅចងសម្ព័ន្ធភាពជាមួយនឹងក្រុងបាត់ដំបងនៃប្រទេសកម្ពុជានឹងគឺថាធ្វើឡើងដោយមិនប៉ះទៅលើបញ្ហានយោបាយទេនេះជាការឆ្លើយតបរបស់លោកវិញបាទដូចខ្ញុំបាទបានជម្រាបនៅក្នុងការឡើងធ្វើបទបង្ហាញកាលពីថ្ងៃអង្គារនេះលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនឹងក៏បានឡើងថ្លែងសន្ទរកថាដែលហាក់ដូចជាមានធម្មពលធ្វើឲ្យមានស្នូទះដៃម្ដងហើយម្ដងទៀតនៅក្នុងកិច្ចប្រជុំនោះឥឡូវនេះខ្ញុំចង់បានលោកអេងឆៃអៀងឡើងបកស្រាយបន្តិចថាតើលោកបានប្រាប់ការជួបជុំនោះបែបណាដែលធ្វើឲ្យមានស្នូទះដៃកងរំពងនៅពេលដែលលោកឡើងថ្លែងសន្ទរកថានោះបាទសូមអញ្ជើញអេដាមអេងឆៃអៀងបាទបាទជាបឋមនេះខ្ញុំសូមយកឱកាសនេះដើម្បីសម្ដែងនៅទឹកចិត្តរបស់ក្រុមនៅទឹកចិត្តរបស់បងប្អូនប្រជាប្រដ្ឋខ្មែរនៅទីក្រុងដេរ៉ូណេតក្រុងលូវែលក៏ដូចជាជនជាតិអាមេរិកាំងមួយចំនួនដែលគាត់បានចូលរួមក្នុងការទាមទារទប់ស្កាត់កុំឲ្យអភិបាលក្រុងនឹងគាត់យកសាលាក្រុងលូវែលធ្វើសម្បត្តិភាពជាមួយនឹងក្រុងរបស់របស់លោកហ៊ុនសែនគឺខ្ញុំសូមអរគុណមែនទែនពួកគាត់ស្រុកគ្នាពួកគាត់បានទៅចូលរួមហើយគឺថាការស្រុកគ្នាការរួមគ្នានេះធ្វើឲ្យគឺធ្វើឲ្យយើងអាចសម្រេចបាននៅអ្វីដែលយើងទាមទារអានេះគឺជាចំណុចទី1ចំណុចទី2ខ្ញុំបានកត់សម្គាល់ឃើញថាវាអត់គួរនិយាយរួមទៅគឺថាអភិបាលក្រុងលូវែលលោកចៅសាខារីណាគាត់មិនគួរពុះប្រាកំណត់បែបនេះទេព្រោះវាមានទស្សនវិជ្ជាខុសគ្នាវាខុសគ្នារវាងអ្នកដឹកនាំក្រុងលូវែលនិងពួកអ្នកដឹកនាំក្រុងនានានៅប្រទេសកម្ពុជាមេដឹកនាំក្រុងលូវែលគឺជាមេដឹកនាំដែលកើតចេញពីប្រជាពលរដ្ឋគោរពសិទ្ធិមនុស្សអនុវត្តនៅគោលការណ៍ប្រជាធិបតេយ្យសេរីច្បាស់លាស់ដូចក្នុងឱកាសនេះនិយាយឃើញនេះពីដែលសាលាក្រុងលោកចៅសិការីនេះគាត់ចង់បានការធ្វើសម្បត្តិភាពគាត់បានយករបៀបវរៈមកដាក់ក្នុងកិច្ចប្រជុំក្រុមប្រឹក្សាដើម្បីឲ្យក្រុមប្រឹក្សាជាអ្នកអនុម័តប៉ុន្តែដោយសារទីនៅសហរដ្ឋអាមេរិកនេះគឺគេអនុវត្តគូកម្មជាតៃអញ្ចឹងអ្នកប្រជាពលរដ្ឋអ្នកម្ចាស់ឆ្នោតនឹងគេមានសិទ្ធិទៅចូលរួមស្ដាប់
តែជួនស្ដាប់នៅបញ្ចេញមតិបញ្ចេញមតិនៅក្នុងគម្រោងបែបហ្នឹងអញ្ចឹងហ៎អានឹងគឺនៅសហរដ្ឋអាមេរិកទេប៉ុន្តែកម្ពុជាអត់អញ្ចឹងទេនៅកម្ពុជាច្វាយក្រុងទាំងអស់ច្វាយខេត្តច្វាយស្រុកអស់កើតចេញពីការតែងតាំងពីលោកហ៊ុនសែនហើយស្ដាប់ប្រជាលោកហ៊ុនសែនហ្នឹងអត់មានស្ដាប់ប្រជាប្រដ្ឋណាអញ្ចឹងហើយបាទខ្ញុំយកឱកាសហ្នឹងយកឱកាសដែលបានខ្ញុំបានចុះឈ្មោះថ្លែងខ្ញុំយកឱកាសហ្នឹងបើប្រាប់ទៅសមាជិកក្រុមប្រឹក្សាក្រុងឲ្យគាត់បានយល់ថាវាខុសគ្នានៅរវាងកម្ពុជានិងសហរដ្ឋអាមេរិកហើយក្នុងនាមខ្ញុំជាខ្មែរខ្ញុំគួរតែមានមោទនភាពពេលដែលឮថាបានសាលាក្រុងមួយនៅប្រទេសប្រជាធិបតេយ្យទៅធ្វើសិពនភាពជាមួយនឹងសាលាក្រុងមួយទៀតនៅកម្ពុជាប៉ុន្តែទីវិញធ្វើឲ្យខ្ញុំឈឺចាប់មិនបាក់ខ្ញុំឈឺចាប់ព្រោះបើកាលណាសិពនភាពនឹងធ្វើទៅបានហើយណាអ្នកដែលបានផលចំណេញគឺរបបលូនសែនរបបលូនសែនបានផលចំណេញធ្វើបាបប្រជាប្រខ្លួនឯងប្រព្រឹត្តអំពើពុករលួយតាមចិត្តរំលោភសិទ្ធិតាមចិត្តហើយនៅអ្នកចំណេញមួយទៀតទៅលោកចៅសខារីចំណេញបានមុខមាត់ទៅស្រុកខ្មែរទៅប៉ុន្តែសារពប្រជាប្រខ្លួនខ្មែរគឺអត់គឺអត់បានផលអ្វីទាំងអស់មានតែរងគ្រោះចេះហើយបានប្រជាប្រខ្លួនខ្មែរលោកទៅចូលរួមហើយសម្ដែងទៅគឺសមាជិកក្រុមប្រឹក្សាក្រុងភាគច្រើនគេរញ្ញិញគេថាអូអត់ត្រឹមត្រូវគំនិតរបស់លោកសខារីនឹងអត់ត្រឹមត្រូវគឺគេបដិសេធទៅគេបដិសេធទៅហើយលោកសខារីក៏ខំដោះសារក៏ថាអត់មាននយោបាយទេអានឹងគឺជារឿងចង់ជួយក្នុងវិស័យអប់រំវិស័យសុខាភិបាលជួយបានតាមមកចាំធ្វើសមត្ថភាពឯណាបើសាលាក្រុងលូវែលមានទឹកចិត្តឆន្ទៈចង់ជួយកូនខ្មែរក្រីក្រចង់ជួយកូនខ្មែរដែលរងគ្រោះនឹងយើងអាចធ្វើបានតើចង់ផ្ដល់អាហារូបករណ៍ជួយដល់និស្សិតខ្មែរដែលគាត់ក្រក៏មានលទ្ធភាពរៀនចង់យកមករៀនសារអាមេរិកនឹងធ្វើតាមវិជ្ជាអង្គការសង្គមស៊ីវិលទៅដោយរដ្ឋាភិបាលសារអាមេរិកនឹងរដ្ឋាភិបាលសារអាមេរិកគេផ្ដល់ជំនួយឥឡូវគេអត់មានផ្ដល់ជំនួយ direct ទៅរដ្ឋាភិបាលលោកហ៊ុនសែនទេព្រោះគេដឹងថារដ្ឋាភិបាលលោកហ៊ុនសែននឹងជារដ្ឋាភិបាលពុករលួយរដ្ឋាភិបាលផ្ដាច់ការរដ្ឋាភិបាលរំលោភសិទ្ធិមនុស្សប៉ុន្តែសារអាមេរិកគេចង់ដែលគេជួយវិជ្ជាប្រខ្មែរនឹងគឺគេប្រើប្រាស់តាមរយៈអង្គការសង្គមស៊ីវិលដោយមិនពាក់ព័ន្ធនយោបាយអានេះគឺច្បាស់ប៉ុន្តែអ្វីដែលសំខាន់ខ្ញុំឃើញថាជោគជ័យមែនទែនណាបងប្អូនយើងគឺកុំថាឡើយដល់បានទៅនិយាយនិបេតក្នុងឱកាសនេះគឺក្រុមប្រឹក្សាក៏ដឹងថាមានប្រជាពលរដ្ឋទៅតវ៉ាទាមទារនឹងគឺគេដកចេញពីរបៀបវិរៈមុនទៅហើយគេដកចេញពីវិរៈមុនគេសម្រេចថាសុំដកខ្ញុំបានឆ្ងល់ចំណុចនឹងដែរឆ្ងល់ថាទីបំផុតទៅគ្រាន់តែឃើញមានមនុស្សជួបជុំដោយលោកអេងឆាអៀងបានលើកឡើងអញ្ចឹងទីបំផុតក៏គេដកការពិភាក្សាអំពីរឿងនឹងចេញពីរបៀបវិរៈក៏ប៉ុន្តែទីបំផុតទៅក៏អ្នកដែលចូលរួមនឹងក៏នៅតែទាមទារចង់បញ្ចេញមតិចង់បញ្ចេញយោបល់ដែរតើនេះជាយុទ្ធសាស្ត្របែបណាដែរដែលគេដកហើយចុះក៏ប៉ុន្តែនៅតែសុំចង់បញ្ចេញយោបល់ទស្សនៈជុំវិញរឿងនេះអាដាមអេជាយ៉ាងបាទពោធម្មតាលោកអាបាក្រុងក៏ដឹងក៏មិនចង់ឲ្យមានភិអាម៉ាស់ក៏បានសម្រេចប្រពៃនេះក្រុមប្រសាក្រុងភិច្រើនគេបានដឹងលោកមុនក៏បានដឹងក្រុមប្រសាក្រុងភិច្រើនដែលលោកចៅសខារីគាត់ខំបញ្ចុះបញ្ចូលទៅគឺខំថាបាសញ្ញេថាគ្រប់ត្រួតដើម្បីយកប្រាក់វិរៈណាគាត់ដល់ដឹងថាមានការមិនសប្បាយចិត្តពីប្រជារដ្ឋខ្មែរទៅសមាជិកក្រុមប្រឹក្សាក្រុងភិជាច្រើននឹងក៏ដកខ្លួនថយវិញថាអូអត់បានទេអញ្ចឹងបានគេសម្រេចថានឹងដករបៀបវិរៈចេញប៉ុន្តែដោយសារប្រទេសនេះជាប្រទេសប្រជាធិបតេយ្យប្រទេសដែលមានសេរីភាពអញ្ចឹងអ្នកដែលទៅចូលរួមដកវិដកហើយគេថាគេសុំបញ្ចេញមតិដើម្បីឲ្យក្រុមប្រឹក្សាក្រុងនឹងក្រុមប្រឹក្សាក្រុងនៅទីនោះក៏បានលើកសັບលើអំពីបញ្ហាប្រុសសមាជិកក្រុមប្រឹក្សាក្រុងមួយចំនួនគាត់អត់ស្ដឹងអាដាមអេងឆាអៀងពេលដែលឡើងថ្លែងនៅដូចខ្ញុំបានជម្រាបលោកអ្នកស្ដាំអញ្ចឹងគឺមានស្នូទះដៃហូកកងរំពងជាពិសេសនៅពេលដែលអ្នកបកប្រែរបស់អាដាមអេងឆាអៀងគឺអ្នកស្រីមូសុខួរឡើងបកប្រែក្នុងដូច្នេះអាដាមអេងឆាអៀងចាត់ទុកថាការដែលឆក់ឱកាសនេះដើម្បីឡើងថ្លែងសន្ទរកថានឹងគឺអាចធ្វើឲ្យជាពិសេសអាចធ្វើឲ្យគណៈកម្មការក្រុងនឹងជាពិសេសជនជាតិអាមេរិកនឹងបានយល់ច្រើនពីស្ថានភាពនឹងទេបាទមិនមែនប្រជាប្រដ្ឋដែលស្នូទះដៃមិនមែនស្រាប់ដូចខ្ញុំទេគឺវាគ្មិនទាំងអស់ដែលឡើងមានមតិហ្នឹងគឺគេបង្ហាញអារម្មណ៍ហើយគឺគេពេញចិត្តទាំងអស់គ្នាហើយពេលនោះគឺជនជាតិអាមេរិកឃើញសមាជិកក្រុមប្រឹក្សាក្រុងលូវែលគាត់បានឡើងមានមតិក្រោយពីពួកយើងបញ្ចេញយោបល់ហើយគឺសមាជិកក្រុមប្រឹក្សាក្រុងនីមួយៗគាត់ឡើងមានយោបល់បន្ថែមអញ្ចឹងទៅបានគាត់ពមៀនទៅកាន់ប្រធានរបស់គាត់ដែរណាច្បាយក្រុងនឹងគាត់ថាសម្រាប់សំណើណាមួយដាក់ចូលមកណាខ្ញុំដាក់មកគេជិះខ្ញុំអត់គេជិះចាប់សំអាសំណើដាក់ឲ្យគេជិះចាប់បែបនេះគឺវាអត់ត្រឹមត្រូវទេវាអត់ល្អទេពួកហ្នឹងវាជាការត្រឹមត្រូវឃើញវាផ្ទុយគ្នាស្រុកកម្ពុជា
นะสกัมพูชีพวกเนี่ยไม่อำนาจแต่ดัชนีนามวยโจ้ต่อเสพีโจ้ต่อไอ้นะคือจะถือไอ้ปีจีประทุษไอ้ชื่อจับปีจีประทุษไอ้เวียดนามปั่นแต่สำหรับในสหรัฐเบรจิบเซจีสลักกรองกรองสักกรองลูกไว้หนึ่งคือกัดปันยิ่งฟ้าพิศานึงคือทางกบชื่อจับเพราะอาสนะนึกดั่งมาไปเถอะมันชื่อจับวิอาบาปยาวได้จังมาพวกกัดกัดสมรัยเพชรนั้นคือทางอัดกำตรอดได้กัดดอกเจนจังกบรุ่งในกาทเวสปันพิบหนึ่งคือวิเตอร์ปิจับให้ปันแต่ขยมกำตรอดขยมกำตรอดเอาไปทเวสปันพิบจะมวยหนึ่งรับอำนาจประเทศกัมพูชีปันแต่จำเป็นได้รับอำนาจประเทศกัมพูชีนึงอันวัดในโกลกาประเทศตะไคร้สารีภูปะกัดจิบิกาบอชนากรุปเซบรุตรัมเตอร์เมทเธอตามตัวเป็นเชียจนประชาได้คือเตอร์แต่เธอตามประเทศพร้อมจะชนะอันนึงการเธอสมนพีประเวียงประเทศเมียนกรงเนี่ยเมียนจมวยหนึ่งกรงได้เยอะประเทศเยอะต้นสายนึงวิจิตรนันชราปันแต่ขนมกะละสักในประเทศกัมพูชีกับปวงดาทางกันโลกชิบุลปะกาแบบนึงคือมันบาดประโยชน์นี่บาดประโยชน์ในชุดอาจารย์นี่บาดออกคุณลูกเอ็นเชียงออกคุณลูกสกพอลแปนได้บานประดอลบาดสมพีนี่ไฮซูมจุ่มรีบทาลูกเอ็นเชียงได้จีอนุปเทียนคณะปะสงครูจีดบานเรือเตตังลุมเนินในที่กรงโลเวลให้ลูกคือจินเนรู้ในกรงโลเวลให้ซูมอวสัตว์ตัวพองได้ลูกเอ็นเชียงบานจูบจุ่มปุ่นโกนประตัวปีใบขณีอ๋อมือระยะกระลองตัวนี้บาดคุณบาดซูมออกคุณลูกถึงปีให้ซูมจุ่มรีบเรียแต่ตรมในบ้านเขยิมซูมออกคุณได้เขยิมประดาสานี่อาจมีแต่จำไตรนี่มีโอกาสเข้มหนึ่งเวลตลอดเต็มที่กับเชียร์ไปใหญ่บาทเวลโจลตามการอัมพีวันนี้ระบบสมดายพุกอาทิตย์เชียร์อัตริกาเวลโจลตามการพิจารณาสมดายพุกไอ้จุ่มเวลโจลตามสุดผมน้องระบบปีจีประคมัยดับใบเตยช่วยปีจีประคมัยบาทบาทตามเปิดเข้มดังไงเข้มครอนตันนี่เย่เลี้ยงเต้ไอ้ดำไอ้ใจเอียงทรมานประดาสบัดสุพีปีเขียวประดาวิชิวอสีใสประมาณไงมุนทันลูกหนึ่งเนื้อเตจังบานดมในในขนมปีกัมพูชีกับปันแต่ดมในได้ปีจีประรัดประดาเอาเหมือนเหมือนดมในได้ประดาได้ลูกหุ่นแซนโดยลูกหุ่นแซนประกาศนุติบาทดิฉันเข้มสมอคุณไอ้ดำไอ้ใจเอียงให้สมอคุณลูกสมพอลแปนจิตไม่มาดองตีให้สมจุบรีบรีแต่ตรมนี้